ខ្ញុំសូមបញ្ជាក់ថាក្នុងករណីបងប្អូនពិនិត្យឃើញមានឈ្មោះរបស់ខ្លួនស្ថិតនៅក្នុងបញ្ជីអ្នកបោះឆ្នោតដែលមានចូលរួមពីបញ្ជីបោះឆ្នោតឬមាន